quạt dây cứ thả chạy bơ sân thả ở chạm quạt chạm bơ chọp bơ chạm chọp tê quạt thả quạt chanh mà quên quạt slap tỏ à. កូនងារនៅក្នុងរឿងក៏គាត់ទុកផងនេះគឺជាការគំរាមរបស់ឪពុកកុមារីរងគ្រោះដែលមានអាយុ14ឆ្នាំបន្ទាប់ពីឪពុករូបនេះបានប្រព្រឹត្តអំពើរំលោភសេពសន្ថវៈមកលើរូបនាងតាំងពីមានអាយុ11ឆ្នាំករណីរំលោភសេពសន្ថវៈមកលើអនីតិជនត្រូវបានមន្ត្រីអង្គការសង្គមស៊ីវិលនិងមន្ត្រីរាជរដ្ឋាភិបាលឲ្យដឹងថាក្នុងរយៈពេលប៉ុន្មានឆ្នាំចុងក្រោយនេះមានការកើនឡើងគួរឲ្យកត់សម្គាល់ ដូចជាក្រន់តែនៅក្នុងរយៈពេល5ខែដើមឆ្នាំ2012ក៏ករណីរំលោភសេពសន្ថវៈមានចំនួន85ករណីភាគច្រើនចំពោះកុមារដែលមានអាយុចន្លោះពី12ទៅ14ឆ្នាំ ក្នុងទឹកមុខស្រពាប់ស្រពូនក្រុមគ្រួសាររបស់សកម្មជនការពារព្រៃឈើដល់សកម្មម្នាក់ដែលលាចាកលោកទៅគឺលោកឈុតវុធីបានបានសល់នឹងការស្ដាយស្រណោះជាអនេកដល់សមាជិកក្នុងក្រុមគ្រួសារលោកឈុតវុធីគឺជាប្រធានអង្គការការពារធនធានធម្មជាតិដែលបានស្លាប់នៅពីថ្ងៃទី 26ខែមេសាឆ្នាំ2012នៅពេលដែលលោករួមដំណើរជាមួយស្ត្រីអ្នកសារព័ត៌មានពីររូបរបស់កាសែត The Cambodia Daily ចេញពីខេត្តពោធិ៍សាត់ទៅកាន់ខេត្តកោះកុងតាមជួរភ្នំក្រវាញដើម្បីថតរូបភាពការកាប់ព្រៃឈើខុសច្បាប់កាលពីដើមឡើយគាត់ធ្លាប់ប្រាប់ខ្ញុំថាការងាររបស់គាត់គាត់អត់ទៀងជួនកាលថ្ងៃហ្នឹងឃើញគាត់ស្អែកគាត់ស្លាប់ក៏មានដែរប៉ុន្តែខ្ញុំបានប្រាប់គាត់ថាបើឲ្យឈប់ធ្វើទៅការងារហ្នឹងគាត់ថាបើយើងអត់ធ្វើមានបណ្ដាគេធ្វើ បាយយងតាមការធ្វើសន្និសិទ្ធកសែតរបស់គណៈកម្មការចម្រុះដែលបានបង្កើតដោយរាជរដ្ឋាភិបាលដើម្បីស៊ើបអង្កេតករណីនេះបានឲ្យដឹងថាការស្លាប់របស់លោកឈុតវុធីកើតឡើងដោយការមិនយល់អធ្យាស្រ័យគ្នាដែលបណ្ដាលមកពីចំនួនដោយពាក្យសម្ដីរវាងលោកឈុតវុធីនិងលោកអិនរតនាដែលជាមន្ត្រីរបស់កងរាជអាវុធហត្ថខេត្តកោះកុង